លភ្លើងឆេះព្រៃធ្វើឲ្យផ្ទៃមេឃនៅអាមេរិកប្រែពណ៌ក្រហមដូចជាឈាមកាលពីថ្ងៃទី8ខែកញ្ញាឆ្នាំ2020កន្លងទៅកម្រងរូបភាពនិងវីដេអូមួយចំនួនបានបង្ហាញពីទិដ្ឋភាពផ្ទៃមេឃក្នុងសហរដ្ឋអាមេរិកកំពុងផ្ទុះខ្លាំងលើបណ្ដាញសង្គមរូបភាពទាំងនោះដែរបង្ហាញឲ្យឃើញការប្រែប្រួលបរិយាកាសនៅសហរដ្ឋអាមេរិកដែលធ្លាប់តែមានភាពស្រឡះស្រស់បំព្រងប្រែទៅជាក្រហមដូចឈាមដោយសារតែឥទ្ធិពលនៃភ្លើងឆេះព្រៃដ៏សន្ធោសន្ធៅដែលបន្តរាលដាលឆាប់ឆេះទៅដីជាច្រើនពីពេញភាគខាងលិចប្រទេសមហាអំណាចមួយនេះតាមការបញ្ជាក់ពី IFLCN ការប្រែប្រួលបរិយាកាសទៅជាពណ៌ក្រហមឆេះបែបនេះគឺមិនមែនបង្កឡើងដោយពន្លឺនៃភ្លើងឆេះព្រៃឡើយប៉ុន្តែវាជាលទ្ធផលនៃបាតុភូតមួយហៅថា Relax Scattering ដែលបង្កឡើងដោយភាគអតូចនៃខ្សែរបស់ភ្លើងព្រៃនោះគូបញ្ជាក់ថារហូតមកដល់ពេលនេះភ្លើងឆេះព្រៃដ៏សាហាវក្នុងសហរដ្ឋអាមេរិកបានសម្លាប់ជីវិតមនុស្សនិងបង្កឲ្យមានការខូចខាតផ្ទះសម្បែងដីធ្លីជាច្រើនដោយក្រុមពន្លត់អគ្គីភ័យនៅបន្តព្យាយាមបំពេញកាតព្វកិច្ចខ្លួនបើទោះបីជាពួកគេមិនទាន់អាចគ្រប់គ្រងស្ថានភាពបានក្តីនេះគឺជាទស្សនវិជ្ជានៃឥទ្ធិពលភ្លើងឆេះព្រៃនៅឯសហរដ្ឋអាមេរិក